លំហាត់ធរណីមាត្រថ្នាក់ទី9ឥឡូវគ្រូនឹងបង្ហាញពីការគូររូបភាពនៅក្នុងលំហាត់មួយហ្នឹងឥឡូវលំហាត់ហ្នឹងគេថារង្វង់មានផ្ចិត O បើផ្ចិត O យើងគូសរង្វង់មួយមករង្វង់មួយផ្លែតមកអញ្ចឹងរង្វង់ផ្ចិត O ហើយអង្គត់ផ្ចិត MN អញ្ចឹងជាអង្គត់ដែលកាត់ផ្ចិតហៅថាអង្គត់ផ្ចិតណា M MN ណាយើងគូសទៅតាមអ្វីដែលប្រធានគេប្រាប់ណាហាជាចំណុចកណ្ដាលនៃ ON នៃកម្ម ON ON ជាកម្មជាងហាវានៅកណ្ដាលហ្នឹងណានៅកណ្ដាលហ្នឹងអញ្ចឹងមានចម្ងាយ OH និង ON ស្មើគ្នាព្រោះវានៅកណ្ដាលបន្ទាប់មកទៀតគេគូសណាគេគូសអង្គត់ធ្នូកែងទៅនឹងអង្គត់ចិត្ត MN ត្រង់ S អញ្ចឹងគូសមិនកែងគូសឈរណាគូសឈរមកឲ្យកែងហ្នឹងគូសកែងត្រង់ហ្នឹងហើយកត់ហ្នឹងកត់អីគេកត់ PD អញ្ចឹងអានេះដាក់ P នេះដាក់ D ឥឡូវយើងតទៅមុខទៀតគេថាមួយទៀតមើលគេគូសបន្ទាត់ប៉ះត្រង់ D ប៉ះរង្វង់អញ្ចឹងបន្ទាត់ហ្នឹងទៅប៉ះត្រង់ D គូសមកប៉ះអញ្ចឹងអូមើលឃើញអត់ប៉ះឯហ្នឹងណាគួរប៉ះស្អាតតិចបាទប៉ុណ្ណឹងអាចប៉ះណាទាត់ប៉ះហើយកាត់បន្ទាត់ PD PN នេះ P ណាជាងបន្ទាត់ PN យើងភ្ជាប់ PN មួយទៀតណាយើងគូសអីតាមគេប្រាប់ហ្នឹងមកបាទបន្ទាត់នឹងកាត់តាម N ណា PN PN អូខេតទៅទៀតហើយវាកាត់គ្នាបន្ទាត់នឹងកាត់គ្នាត្រង់ E ណាបន្ទាត់ PD និងបន្ទាត់ប៉ះត្រង់ PN និងបន្ទាត់ប៉ះត្រង់ D ហ្នឹងកាត់គ្នាត្រង់ E អញ្ចឹងមានចំណុច E អញ្ចឹងគេថាមកទៀតបាទគេបន្លាយកម្ម OD បន្លាយកម្មលើគូសកម្ម OD ហ្នឹងមកនេះកម្ម OD ហើយគេបន្លាយកម្មបន្លាយកម្មហើយបន្លាយមក yes បន្លាយអញ្ចឹងបន្លាយកម្ម OD បន្លាយវាត្រង់ណាបន្លាយឲ្យកាត់ MP ត្រង់ S MP MP នេះមានន័យជាអង្គត់ធ្នូណាណាមិនមែនជាធ្នូទេបើធ្នូវាអញ្ចេះអញ្ចឹងវាអង្គត់ណាអង្គត់អញ្ចឹងអឺ S នៅកន្លែងណា S នៅកន្លែងហ្នឹងឯងអញ្ចឹងហ្នឹងឯង S កន្លែងហ្នឹងអត់មាននៅលើធ្នូទេមិនលើធ្នូទេចាព្រោះគេប្រាប់ថាកាត់ MP អញ្ចឹង MP គឺជាកត់ធ្នូទេយើងលុបអានេះចេញបន្លាយតំណឹងបានហើយបន្លាយតំណឹងបានហើយបាទអស់ហើយរូបយើងណាក៏គេឲ្យប្រៀបធៀបឥឡូវប្រៀបធៀបប្រៀបធៀបទីកោណណាប្រៀបធៀបទីកោណ MPN MPN នេះ MPN និងទីកោណមកមួយទៀតនឹងទីកោណ DHM DHM អញ្ចឹងតួភ្ជាប់ទៀតជួបពី D មក M បានទីកោណ DHM អញ្ចឹងអាមេរីនហ្នឹងក្នុងថ្នាក់ទី9គឺទីកោណទាំងពីរហ្នឹងធ្វើម៉េចទាញវាជាទីកោណដូចគ្នាតាមលំនោយទី1 មុំមុំណាមកមកណូចទី2ណាណូចទី1មកមកណូចទី2ចូលមកចូលណាចូលនឹងជ្រុងណាមកនឹងមុំហើយដំណូចទី3ជ្រុងជ្រុងជ្រុងណាបើមានចូលលក្ខខណ្ឌណាមួយក្នុងដំណូចទាំង3ហ្នឹងទាញតាមណាក៏បានដែរតាមមួយណាក៏បានដែរទាញថាវាតិកោណទាំងពីរហ្នឹងដូចគ្នាណាលំហាត់ចូលប្រើប្រភេទចតុកោណ P D P E ណា P ឥឡូវណា P E ណា D F O យើងក៏ឲ្យយើងប្រើប្រភេទចតុកោណហ្នឹងចឹងចតុកោណហ្នឹងដោយដាក់ color បង្ហាញពីចតុកោណហ្នឹងតិចចតុកោណណាឥឡូវនេះចតុកោណនេះចតុកោណនេះណាគូពលើបាក់មើលលើងលើងណាបើតាមមើលទៅប្រហែលជាចតុកោណកែងចតុកោណហ្នឹងមើលទៅបាទគូបានដោះស្រាយឲ្យទេគោចង់បង្ហាញពីរូបហើយធនីមៀតយើងសំខាន់គូរូបបញ្ចេញហើយបើប្រឡងអីបើអត់គូរូបដល់អីគេមានតែសម្រាយអត់មានរូបធនីមៀតគឺគេអត់ឲ្យបន្ទុទេមានន័យថាគេថាបើអត់គូគេឲ្យបន្ទុ0មកចំពោះលំហាត់បែបហ្នឹងណាហ្នឹងហើយវីដេអូហ្នឹងគឺមានប៉ុណ្ណឹង